ព្រះធនវងទ្រង់ពេញព្រះទ័យនឹងភក្តីភីរបស់នាងពៅរចនាណាទ្រង់ក៏ប្រែក្រឡាជាអាខ្លុងវិញបញ្ចេញព្រះទូលបញ្ចូលចិត្តនាងនៅក្បែរមាត់បឹងប្រកបដោយផ្ការី Chiếc khăn